ខ្ញុំបានលោកគ្រូមហាជុំសូមគោរពជំរាបសួរបងប្អូនកូនក្មួយសិស្សគុណទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំគ្រូមហាជុំសូមទូទាយឲ្យកូនចៅស្អែកនឹងចង់ដឹងការរីស័យយ៉ាងម៉េចសូមកូនចៅទាំងអស់បាទគឺស្ដាប់ការទូទាយរបស់លោកគ្រូផ្ដើមទាយដំបូងដោយកូនចៅដែលកើតនៅឆ្នាំជូតបាទឆ្នាំជូតរីស័យរបស់អស់លោកអ្នកគឺមត្យមរាសីមត្យមលេខសំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតគឺលេខ586បាទអញ្ចឹងកូនចៅដែលកើតនៅឆ្នាំជូតសូមលោកអ្នកខមមិនលេខសំណាងគឺលេខ586ពណ៌សំណាងគឺពណ៌ផ្កាឈូកបាទហើយរាសីមត្យមអញ្ចឹងលោកអ្នកដែលកំពុងតាមដានទស្សនាការ live របស់លោកគ្រូកើតឆ្នាំជូតសូមកុំភ្លេចខមមិនលេខ586ហើយ share វីដេអូដាក់លោក share វីដេអូលោកគ្រូដាក់លេខ586បាទ comment លេខ586 share វីដេអូលោកគ្រូដាក់លេខ586ហើយស្អែកឡើងចង់ហេងកុំភ្លេចពាក់អាវពណ៌ផ្កាឈូកយកលៀបយកជ័យយកហេងលោកអ្នកជាទីគោរពខ្ញុំសូមជំរាបជូនថារាសីលោកអ្នកកើតឆ្នាំជូតនៅថ្ងៃស្អែកនេះព្រលឹមឡើងមានលុយហូរចូលមានលៀបហូរចូលការលក់ដូររកស៊ីគឺធម្មតាលក់ដាច់ចំណេញចម្រើនរុងរឿងសบายចិត្តរីករាយប៉ុន្តែអ្វីដែលលោកអ្នកត្រូវព្រួយបារម្ភសម្រាប់លោកអ្នកកើតឆ្នាំជូតខ្ញុំសូមជំរាបជូនថាគឺលោកអ្នកប្រយ័ត្នឈឺថែសុខភាពថែសុខភាពណាលោកអ្នកកើតឆ្នាំជូតគ្រប់អាយុគ្រប់ខ្ទង់គឺថ្ងៃស្អែកនេះគឺលោកអ្នកប្រកបជាឈឺហើយតាមជើងលេខគេថាប្រកបជាឈឺហើយអញ្ចឹងបើសិនជាឈឺគឺថែរក្សាសុខភាពណាមិនមែនថាខ្ញុំគ្រូមហាជុំនឹងមកដាក់ទំនាញដាក់បដាសាឲ្យកូនចៅឈឺទេខ្ញុំអត់ទេណាខ្ញុំមិនបានដាក់ទំនាញមិនបានដាក់បដាសាឲ្យកូនចៅឈឺទេអត់ទេណាអត់បានដាក់បដាសាឲ្យកូនចៅឈឺទេប៉ុន្តែជើងលេខគេថាកូនចៅឈឺអញ្ចឹងបើកូនចៅឈឺកូនចៅត្រូវថែរក្សាសុខភាពពីថ្ងៃហ្នឹងទៅអ្នកខ្លះកើតឆ្នាំជូតដាក់ឈឺពីថ្ងៃហ្នឹងទៅហើយអ្នកកាសកើតឆ្នាំជូតដាក់ឈឺពីថ្ងៃហ្នឹងទៅហើយបាទឈឺពីថ្ងៃហ្នឹងទៅបាត់ហើយអញ្ចឹងបើសិនជាឈឺពីថ្ងៃហ្នឹងទៅហើយស្អែកឡើងលេបឆ្នាំទៅការពារសុខភាពទៅអញ្ចឹងឯងស្អែកលោកអ្នកកើតឆ្នាំជូតគឺអត់អីទេអ្វីល្អប៉ុន្តែគឺប្រយ័ត្នឈឺអញ្ចឹងកុំឲ្យឈឺថែរក្សាសុខភាពបាទថែរក្សាសុខភាពណាកូនចៅកើតឆ្នាំជូតអញ្ចឹងសូមជូនពរឲ្យកូនចៅទាំងអស់បានសុខបានចម្រើនរកស៊ីមានបានចក្រជុំសុខដុមរមនារកស៊ីបំពេញកិច្ចការងារអីឲ្យល្អឲ្យជោគជ័យរលូនធ្វើអីក៏កាក់កប់ធ្វើអីក៏រីកចម្រើនធ្វើអីក៏ជោគជ័យដែរអញ្ចឹងលោកអ្នកកើតឆ្នាំជូតសូមលោកអ្នកណាដើម្បីយកលៀបយកសំណាងខមមិនលេខ586 share នៅវីដេអូលោកគ្រូដាក់លេខ586ណាលោកអ្នកមានលៀបលោកអ្នកមានជ័យលោកអ្នកមានហេងសុខសប្បាយឲ្យលុយមានបានកើតកាលវាលគប់ត្រជាក់ត្រជុំដូចទឹកអប់បំពង់ខ្ចីបាទអញ្ចឹងឆ្នាំជូតលេខសំណាង586ពណ៌សំណាងពណ៌ផ្កាឈូករាសីមត្យមស្អែកប្រយ័ត្នឈឺថែរក្សាសុខភាពផឹកទឹកក្តៅហាត់ប្រាណឲ្យចេញញើសណាបើមិនស្រួលទេទិញថ្នាំលេបបើមិនទិញថ្នាំលេបទេអាចឈឺតិចទៅជាឈឺខ្លាំងអ្នកខ្លះឈឺអត់ទិញថ្នាំលេបទេគាត់ថាតិចទៅជាអាតិចទៅជានឹងពិបាកពីផ្ដាសាយតូចទៅជាផ្ដាសាយធំណាបាទអញ្ចឹងថែរក្សាសុខភាពឲ្យបានល្អថែរក្សាសុខភាពឲ្យបានមែនតែនគ្រូមហាជុំជូនពរឲ្យកូនចៅសុខសប្បាយណាលេខសំណាងកុំខមមិនច្រឡំគឺលេខ586បាទបន្ទាប់ពីឆ្នាំជូតសុំទាយដល់ឆ្នាំឆ្លូវឆ្នាំឆ្លូវឆ្នាំឆ្លូវលេខសំណាងប្រចាំថ្ងៃគឺលេខ912ពណ៌សំណាងគឺពណ៌បៃតង
រាសីលោកអ្នកក៏មធ្យមដែរបាទរាសីលោកអ្នកក៏មធ្យមដែរណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំឆ្លូវសូមលោកអ្នកខមមិនលេខសំណាងគឺលេខ912ពណ៌សំណាងគឺពណ៌បៃតងបាទពណ៌សំណាងពណ៌បៃតងលេខសំណាងលេខ912លោកអ្នកកើតនៅឆ្នាំឆ្លូវបាទរាសីរបស់អស់លោកអ្នកគឺល្អណាថ្មីត្បិតតែមធ្យមមែនប៉ុន្តែល្អច្រើនបាទថ្មីត្បិតតែមធ្យមមែនប៉ុន្តែល្អច្រើនចំពោះការលក់ដូរមានភ្ញៀវពលិហូរចូលមានលៀបមានជ័យល្អធម្មតាបើការពេញការងារអីល្អជោគជ័យរីចម្រើនប៉ុន្តែស្អែកនឹងកំដៅលេងហាមដៅដើរផ្លូវចិត្តក៏កុំគួរដើរដើរផ្លូវឆ្ងាយក៏កុំគួរដើរនៅផ្ទះល្អជាងដើរប៉ុន្តែបន្តត្រូវទៅទិញម្ហូបត្រូវជូនកូនទៅរៀនត្រូវទៅទិញអីពីផ្សារត្រូវទៅធ្វើការទៅបានប៉ុន្តែដោយប្រុងប្រយ័ត្នឆ្លងខ្នល់មើលលិចមើលកើតមើលឆ្វេងមើលស្ដាំបើកឡានកុំបើកលឿនបើកល្បឿនល្មមជិះម៉ូតូពាក់មួកសុវត្ថិភាពឲ្យបានគ្រប់គ្រាន់ហើយជិះខាងខាងកុំជិះផ្លូវឡានប្រយ័ត្នឡានគេបើកលឿនគេបើកចេញគេគិតមិនទាន់ប៉ះជើងជ្រេងណាអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវប្រយ័ត្នកុំធ្វើដំណើរផ្លូវឆ្ងាយបើធ្វើដំណើរផ្លូវឆ្ងាយត្រូវគិតត្រូវមានសមត្ថភាពហើយបើធ្វើទៅឆ្ងាយអានឹងក៏ចេញពេលភ្លឺកុំចេញពេលយប់ណាហើយបើយល់ល្អកុំបើកបោដោយខ្លួនឯងណាបើកបោដោយខ្លួនឯងមិនសូវជាល្អទេយើងឲ្យគេបើកទៅអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវត្រូវប្រយ័ត្នអំពីបញ្ហានៅក្នុងការធ្វើដំណើរបើមិនអញ្ចឹងទេ stay at home full day ណា stay ស្នាក់នៅ at នៅផ្ទះ full day ពេញមួយថ្ងៃណែអង់គ្លេសគ្រូមហាជុំអង់គ្លេសបោយណាបាទអ្នករៀនដល់បណ្ឌិតខ្លះអានស្ដាប់អង់គ្លេសគ្រូមហាជុំបានទេដោយសារគ្រូមហាជុំអត់ដែរចូលសាលាអង់គ្លេសទេប៉ុន្តែចេះអង់គ្លេសដែរចេះដែរចេះបានមួយម៉ាត់ណា stay at home full day អញ្ចឹងណាបាទប៉ុន្តែយ៉ាងណាក៏គ្រាន់បើជាងមីយូរ៉ាដែរបាទអញ្ចឹងអរគុណណាកូនចៅណា stay at home full day ណាសុខចិត្តតាបើសិនជាកើតឆ្នាំឆ្លូវបាទប៉ុន្តែមិនអីទេខមមិនលេខសំណាង912ទៅពាក់អាវពណ៌បៃតងទៅអាក្រក់ទៅជាល្អល្អទៅជាកាន់តែល្អខ្លាំងមិនអាក្រក់ទៅជាមានលៀបណាបាទអញ្ចឹងជូនពរជោគជ័យជូនពរសំណាងល្អជូនពររីកចម្រើនជូនពរហេងហេងបន្តមកទៀតចប់ពីឆ្នាំឆ្លូវចូលដល់ឆ្នាំខាលលេខសំណាង663ពណ៌សំណាងពណ៌កាអំពៅពណ៌សំណាងពណ៌កាអំពៅកូនចៅខ្លាំងស្គាល់ទេពណ៌កាសំពៅមិនដឹងពណ៌អីទេគ្រូមហាជុំស្អែកឡើងជីឡានជីម៉ូតូទៅកន្លែងលក់ទឹកអំពៅហើយអាទឹកអំពៅដែលគេគៀបហើយហ្នឹងកាក់វាយ៉ាងម៉េចអាវវាពណ៌យ៉ាងនោះណាហើយបើបបាក់រកកាក់អំពៅមិនឃើញទេទៅទិញទឹកអំពៅផឹកទៅហើយសុំមើលកាក់អំពៅតិចអ៊ំណាអ៊ំឯងកិនអំពៅហើយសុំមើលកាក់ហ្នឹងល្មិចកាក់វាមិនពណ៌នៅចំណាទិញយកអាហ្នឹងសុំគេមកប្រពន្ធមេដៃមកដើរមើលអាវណាមានពណ៌ហ្នឹងពាក់អាវពណ៌ហ្នឹងទៅណាអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលលេខសំណាងគឺលេខ663ពណ៌សំណាងពណ៌កាអំពៅកូនចៅដែលកំពុងតាមដានទស្សនានឹងខមមិនលេខ663ហើយកុំភ្លេចស៊ែរវីដេអូលោកគ្រូដាក់លេខ663ផងដើម្បីយកលៀបយកសំណាងដើម្បីយកហេងដើម្បីយកនៅសេចក្តីសុខសេចក្តីចម្រើនបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលថ្ងៃស្អែកនេះហាមឈឺឆ្អាលរឿងគេហាមឈឺឆ្អាលរឿងគេណាហាមយកអាសាហាមឈឺឆ្អាលរឿងគេស្អែកនឹងធ្វើមនុស្សអាក្រក់មួយថ្ងៃទៅធ្វើមនុស្សអាក្រក់មួយថ្ងៃទៅកុំឈឺឆ្អាលកុំយកអាសារឿងគេអីអត់ប្រយោជន៍ទេណាប្រយ័ត្នរឿងនឹងរឿងគេទេឯងចេះចាត់ចែងឯងចេះឈឺឆ្អាលប្រយ័ត្ននាំរឿងមកដាក់ខ្លួនចាស់ពីដើមគេថាសាច់បានស៊ីកុំយកឆ្អឹងមកជួកណា
ប្រយ័ត្នចេះចាត់ចេះចែងចេះដឹងរឿងគេគេបានផលឯងបានទុកអានឹងអត់ទេណាបាទហើយបើមានរឿងកន្លែងធ្វើការខំចេញមុខប្រយ័ត្នលៀបទៅជាគ្រោះឧបមាថាគេឆ្លោះគ្នារឿងគេសោះគេស្ដីឲ្យបុគ្គលិកនេះសោះឯងអត់ដឹងរឿងផងឯងចេះទៅចាត់ចែងអាគេស្ដីឲ្យរួចខ្លួនឯងគេដេញក្បាលចោលអញ្ចឹងលោកអ្នកកើតឆ្នាំខាស្ងៀមជាងស្រដីស៊ីចេកខ្ចីចេះជាងនៅមាត់តទេជាពិសេសថ្ងៃស្អែកទីគឺកុំឈឺឆ្អែលរឿងគេឲ្យសោះបើអ្នកណាត្រូវមេស្ដីឲ្យត្រូវតនកម្មត្រូវតែគេទៅយើងកុំតវ៉ាយើងកុំធ្វើកសិនសាក់សៃអត់ល្អទេខ្ញុំមិនមែនបដៅមនុស្សពងៀនមនុស្សឲ្យអាត្មានិយមទេប៉ុន្តែអ្វីដែលខ្ញុំជំរាបនឹងគឺខ្ញុំខ្លាចវាប៉ះពាល់ដល់យើងធ្វើឲ្យយើងបាត់បង់ការងារធ្វើឲ្យយើងខាត់ប្រយោជន៍ធ្វើឲ្យយើងនឹងប្រយ័ត្នអញ្ចឹងណាបាទអញ្ចឹងបងប្អូនកូនក្មួយដែលកើតឆ្នាំខាលកុំឈឺឆ្អែលរឿងគេថ្ងៃស្អែកនេះអ្នកណាកើតអីកើតមកឡៃសិនទៅណាកុំឲ្យសោះចេះមានបញ្ញានៅក្នុងខ្លួនលេខសំណាង663ពណ៌សំណាងពណ៌កាអំពៅជូនពរកូនចៅប្រុសស្រីសូមឲ្យរកស៊ីមានបានតិចតជុំសុខដុមរមនាមានលុយមានកាក់មានប្រាក់ហូរចូលចាប់តាំងពីពេលនេះតរៀងទៅណាបាទអរគុណជូនពរសុខសប្បាយបាទហើយជោគជ័យរីកចម្រើនបន្ទាប់ពីឆ្នាំខាលចូលមកដល់ឆ្នាំថោះឆ្នាំថោះលេខសំណាងប្រចាំថ្ងៃលេខ819ពណ៌សំណាងលោកអ្នកដែលកើតឆ្នាំថោះគឺពណ៌ទឹកក្រូចបាទពណ៌ទឹកក្រូចណាពណ៌ទឹកក្រូចស្អែកនឹងលោកអ្នកកើតឆ្នាំថោះស្ទះលុយចៃវាឲ្យចេះរីថាំណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះលេខសំណាង918ពណ៌សំណាងពណ៌ទឹកក្រូចថ្ងៃស្អែកនេះព្រះអង្គប្រាប់ថាលោកអ្នកស្ទះលុយការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលអត់មានបញ្ហាអីទេអត់មានការរាំងស្ទះទេប៉ុន្តែស្ទះតែស្ទះលុយអញ្ចឹងថ្ងៃស្អែកនេះបើត្រូវការចាយវិញបើត្រូវការណាត់អ្នកណាសងអ្នកណាអីត្រូវគិតឲ្យច្បាស់លាស់ប្រយ័ត្នស្ទះលុយព្រោះលេខត្រូវរាំងស្ទះហើយណាកូនចៅណាបាទអញ្ចឹងចាយវិញឲ្យចេះគិតចាយវិញឲ្យរីថាំប្រយ័ត្នស្ទះលុយអ្នកកើតឆ្នាំខោះស្ទះលូទេមករឿងឯងគេមកបូមលូបានភ្លាមលែងស្ទះប៉ុន្តែបើស្ទះលុយទេមករឿងអត់ដឹងទេទៅណាទេហើយសម័យឥឡូវនេះខ្ចីគេគេមិនអោយទេណាព្រោះអ្នកដែលខ្ចីគេមកចំនួនមុខក្រាស់ដល់ថ្ងៃសន្យាសងគេអត់សងទេបាទដល់អញ្ចឹងទៅគេមិនអោយខ្ចីទៀតទេបាទប្រាប់ឲ្យហើយណាកូនចៅណាបាទអញ្ចឹងស្ទះលុយស្ទះទៅសេងយឹមស្អែកដើរលេងទៅកំពង់សោមផងចាយលុយឲ្យចេះគិតណាប្រយ័ត្នអូនណាទិញក្តាម5គីឡូយកផ្ញើម៉ែលេងលុកលុយទៅខ្វះបាទខ្វះហាខ្វះខ្វះអីខ្វះលុយទិញ5គីឡូអស់200,000ឯងមានតែ8-10,000ហ្នឹងក៏ឯងស្ទះលុយណាកូនជូនពរណាសុខសប្បាយកូនចៅកើតឆ្នាំផុសលេខសំណាង918ពណ៌សំណាងពណ៌ទឹកក្រូចប្រយ័ត្នស្ទះលុយណាបាទស្អែកពាក់អាវពណ៌ទឹកក្រូចអត់សេងយឹមអត់ទៅលេងសមុទ្រពាក់អាវពណ៌ទឹកក្រូចពាក់អាវដៃខ្លីទៅចំហលាវពាក់អាវយឺតសពីក្នុងសៀកខោខ្លីពណ៌ផ្កាឈូកដើរលេងមាត់សមុទ្រពាក់វ៉ែនតាខ្មៅណាកូនបាទសេងយឹមហ្នឹងគេប្រាប់លោកគ្រូថាស្អែកហ្នឹងគេទៅលេងកំពង់សោមជាងយឹមកាត់ខោអាវបរោះតាន់សម័យនេះអញ្ចឹងបានខ្ញុំនិយាយលេងជីកទៅណាកូនចៅកុំខឹងណាលោកឪអើយត្រូវពេកហើយបាទត្រូវហើយកូនហើយណាបាទដឹងត្រូវអីប្រកបទេត្រូវឆ្នោតឬមួយក៏ត្រូវប៉ាន់បាទអរគុណណាឥឡូវនេះចូលដល់លោកអ្នកដែលកើតឆ្នាំរោងឆ្នាំរោងលេខសំណាង287ពណ៌សំណាងពណ៌លឿងបាទរាសីឡើងខ្ពស់ត្រដែតកូនចៅដែលកើតឆ្នាំរោងរាសីឡើងខ្ពស់ត្រដែតណាអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងគឺលេខសំណាង287ពណ៌សំណាងពណ៌លឿងរាសីឡើងខ្ពស់ត្រដែតបាទ
លោកអ្នកដែលកើតឆ្នាំរោងកិច្ចការងាររកស៊ីលក់ដូរប្រកបរបរអាជីវកម្មនៅថ្ងៃស្អែកនេះបើមិនជិមានការរាំងស្ទះពីថ្ងៃហ្នឹងទៅឬពីម្សិលមិញស្អែកនឹងលែងស្ទះហើយដោះស្រាយចេញបាទបើអ្នកលក់ដូរមិនថាអ្នកលក់បាយអ្នកលក់គុយទាវអ្នកលក់លតឆាមីឆាលក់បន្លែលក់ប្រហុកលក់ផ្អកលក់បបរលក់បាញ់ហុយលក់បាញ់ស្រុងលក់បាញ់ឆៅលក់អន្សមអាំងលក់មីកតាំងលក់មីកោកលក់ដូងកឡុកលក់ដូងដុតលក់ទរេនលក់សាវម៉ៅគឺល្អគ្រប់យ៉ាងថ្ងៃស្អែកនឹងលក់ដាច់សបាយចិត្តរីករាយលុយហូរចូលទាំងព្រឹកទាំងល្ងាចប្តីស្រឡាញ់ប្រពន្ធស្រឡាញ់កូនចៅស្វែងយល់ចិត្តគ្នាហើយអញ្ចឹងបើចង់បានដោយអ្វីដែលលោកគ្រូមហាជុំថាអ្នកកើតឆ្នាំរោងខមមិនលេខ287ណាហើយកុំភ្លេចស៊ែរវីដេអូលោកគ្រូដាក់លេខ287ផងហើយពណ៌សំណាងគឺពណ៌លឿងរាសីឡើងខ្ពស់ត្រដែតស្អែកចង់ហេងពាក់អាវពណ៌លឿងសម្រាប់កូនចៅដែលកើតនៅឆ្នាំរោងណាជូនពរកូនចៅសុខសប្បាយរស់ស៊ីមានបានជោគជ័យរីកចម្រើនប្រកបកិច្ចការងារអីក៏ល្អប្រកបកិច្ចការងារអីក៏ជោគជ័យប្រកបកិច្ចការងារអីក៏រលូនបាទរលូនគ្រប់យ៉ាងណាបាទរលូនគ្រប់យ៉ាងរលូនជោគជ័យរលូនសុខសម្បើមរលូនដោយកាយដោយវាចាចិត្តបន្តមកទៀតចូលដល់ឆ្នាំម្សាញ់លេខសំណាង768ឆ្នាំម្សាញ់លេខសំណាង768រាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតពណ៌សំណាងពណ៌ក្រហមម្សាញ់ស្អែកពាក់អាវក្រហមណាបាទរាសីខ្ពស់ដាក់ស្រាក់អួសពោះបាទលោកអ្នកដែលកើតនៅឆ្នាំម្សាញ់រាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតលេខសំណាង768 768បាទពណ៌សំណាងពណ៌ក្រហមលោកអ្នកដែលកើតនៅឆ្នាំម្សាញ់សូមលោកអ្នកខមមិនលេខ768ពណ៌សំណាងគឺពណ៌ក្រហមរាសីឡើងខ្ពស់ត្រដែតរាសីឡើងខ្ពស់ហើយកុំនៅកំតៅឆាប់ខមមិនអ្នកកើតឆ្នាំម្សាញ់ហ្នឹងឯងខមមិនលេខ768ហើយសៀលេខសំណាងដាក់លេខ768បាទរាសីឡើងខ្ពស់ត្រដែតណាមិនថាអ្នកលក់ដូររកស៊ីមិនថាអ្នកជាមន្ត្រីរាជការមិនថាជាអ្នករៀនអ្នកសិក្សាមិនថាអ្នកដូរលុយដូរដុល្លារដូរលុយបាតដូរលុយហ្វ្រង់បាទដូរលុយយេនដូរលុយយន់ដូរលុយដុងដូរលុយរេងគីបគឺសត្វមានលៀបសត្វមានជ័យបាទអនាគតសត្វតខ្លាយជាសាយថៃឲ្យតែប្រឹងរកស៊ីបាទថ្ងៃស្អែកនេះកាក់កបលក់ដូរដាច់រកស៊ីមានបានតិចតិចធ្វើដំណើរទៅទីចិត្តទីឆ្ងាយជួបតែនឹងសេចក្តីសុខជួបតែនឹងសេចក្តីចម្រើនបាទក្រុមគ្រួសារកូនចៅផ្អែមល្ហែមស្អិតល្មួតស្រឡាញ់គ្នាជោគជ័យជាមួយគ្នាហេងជាមួយគ្នារីកចម្រើនជាមួយគ្នាធ្វើអីក៏កាក់កបធ្វើអីក៏សំណាងអញ្ចឹងស្អែកជោគជ័យស្អែករីកចម្រើនណាកូនចៅណាលោកអ្នកដែលកើតនៅឆ្នាំម្សាញ់ហ្នឹងឯងអញ្ចឹងចង់ជោគជ័យគ្រូមហាជុំលេខសំណាងមិញលេខមិនទៅ768រាសីមិនទៅរាសីឡើងខ្ពស់ត代ឲ្យពាក់អាវពណ៌អីគ្រូមហាជុំពាក់អាវពណ៌ក្រហមណាពណ៌ក្រហមគឺថ្ងៃល្អណាស់ហេគ្រូមហាជុំថ្ងៃក្រហមពាក់ថ្ងៃអាទិត្យទៅគាត់ឲ្យពាក់ថ្ងៃសៅរ៍ល្មិចគេថាខ្ញុំឈួតអាអ្នកណាថាឈួតឈួតតែគេទៅប៉ុន្តែយើងពាក់យកហេងពាក់យករាសីតែយើងទៅណាបាទអញ្ចឹងអរគុណណាស់អញ្ចឹងកូនចៅដែលកើតឆ្នាំរោង768 complete លេខសំណាង Don't forget comments lucky number បាទហើយ don't forget share and write lucky number 768បាទបន្ទាប់មកទៀតដល់រាសីលោកអ្នកកើតឆ្នាំមមីមមីរាសីរបស់អស់លោកអ្នកថ្ងៃស្អែកនេះកុំអាលគិតណាកុំអាលគិតថាឡើងថាចុះថាអីខ្ញុំមិនដឹងទេដឹងថាលេខសំណាង529
បាទលេខសំណាង529បាទពណ៌សំណាងលោកអ្នកកើតឆ្នាំមមីពណ៌ថ្នោតថ្នោតដាក់ស្រែអោតថ្នោតថ្នោតអង់គ្លេសថា brown ពណ៌ brown ណាបាទស្អែកពណ៌ថ្នោតទុំមិនមែនថ្នោតទុំណាពណ៌វារៀងក្រមៅបន្តិចរៀងក្រហមបន្តិចអីអញ្ចឹងណាបាទអញ្ចឹងអ្នកកើតឆ្នាំមមីគឺរាសីឡើងខ្ពស់ត្រដែតពណ៌សំណាងពណ៌ថ្នោតលេខសំណាង529អញ្ចឹងលោកអ្នកកើតឆ្នាំមមីខមមិនលេខ529ស៊ែរវីដេអូគ្រូមហាជុំដាក់លេខ529ពណ៌សំណាងពណ៌ថ្នោតរាសីឡើងខ្ពស់ត្រដែតបាទកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មបាទឬមួយក៏អ្វីគ្រប់យ៉ាងគឺអាចដំណើរការទៅដោយរលូនស្អែកហ្នឹងបើអ្នកលក់ដូរលក់អស់តាំងពីព្រឹកបើអ្នករកស៊ីបានផលចំណេញច្រើនបើអ្នកនិយាយកិច្ចការជាមួយគេក៏ល្អជោគជ័យឆាប់ដឹងឆាប់យល់ឆាប់ជឿឆាប់ជាបាទបើអ្នកលក់មីឆាលក់ឆាប់អស់បើអ្នកលក់សាច់ជ្រូកលក់ឆាប់កៅឆាយបើអ្នកនៅមេម៉ាយអាចបានសង្សារហើយបើអ្នកនៅមេម៉ាយឆាប់បានសង្សារបើអ្នកលក់ផ្កានឹងលក់ឆាប់អស់បើអ្នកបាក់សម្រស់អានឹងទៅកែសម្ផស្សអានឹងកូនចៅបើអ្នកបាក់សម្ផស្សអានឹងទៅកែសម្បើអ្នកបាក់សម្រស់ទៅកែសម្ផស្សបើអ្នកមានអស់ទាស់យកលុយចែកគ្នាចាយណែអានឹងនិយាយយូរយូរចូលកំណាប់កាបខ្លងបងប្អូនណាសុំទោសណានឹងនិយាយលេងតែអញ្ចឹងស្អែកនេះអ្នកមានលៀបហ្នឹងហើយអា3លេខអា3ខ្ទង់អានឹងអាចចាក់ត្រូវបាទគ្រាន់តែប្រហែលប៉ុណ្្នឹងទេចាក់លេខប៉ុន្មានចាក់ទៅណាបាទតាអ្វីល្អគ្រប់យ៉ាងប៉ុន្តែកុំភ្លេចស្អែកកូនចៅកើតឆ្នាំមមីពាក់អាវពណ៌ត្នោតបាទខមមិនលេខសំណាងគឺលេខ529រាសីដឹងថាឡើងខ្ពស់ត代អីកូនចៅណាបាទអញ្ចឹងតាឆ្នាំមមីបានកន្លងផុតទៅហើយនៅឡើយតែឆ្នាំមមែអញ្ចឹងអ្នកកើតឆ្នាំមមែភ័យអហើយទ្រង់ពើផ្សាថាអញហើយអញរាសីមិនដឹងឡើងមិនដឹងចុះទេរឿងទាំងអស់នេះទោះបីកូនចៅពើផ្សាភ័យអដល់កម្រិតណាក៏គ្មានអ្វីដែលអាចរារាំងនៅរាសីអ្នកបានទេបាទមិនដឹងឡើងមិនដឹងចុះទុកឲ្យលោកចៅជាអ្នកសម្រេចបាទលោកចៅមិនអាចសម្រេចបានទេតើតើលោកគ្រូមហាជុំបានជាអ្នកសម្រេចបានអញ្ចឹងលោកគ្រូមហាជុំសម្រេចបានហេតុអីបានលោកគ្រូមហាជុំនឹងមានមហិទ្ធិឫទ្ធិម៉េចមកសម្រេចរឿងរាសីគេបានដោយសារលោកគ្រូមហាជុំមើលតាមក្បួនដឹងតាំងពីថ្ងៃមិញអញ្ចឹងដឹងអស់ហើយរាសីណាឡើងណាចុះណាធ្លាក់នោះប៉ុន្តែមិនទាន់យកមកបង្ហាញឥឡូវនេះចាប់ដើមបង្ហាញហើយណាចឹងអ្នកឆ្នាំមមែពេលដែលអាប៉ោងដួលក្រឹបកូនចៃចាំស្ដាប់សូហើយអ៊ុតទាំងអស់គ្នាណាបាទផ្អៀងល្មិចអីល្មិចអានឹងមិនដឹងទេកូនសម្បូរគាត់ថាគ្រូមហាជុំពណ៌ថ្នោតនឹងពណ៌ល្មិចទៅស្អែកឡើងទៅទិញថ្នោតដល់ផ្លែមកហើយមើលមកគឺនឹងហើយកូនចៃដែរឃើញផ្លែថ្នោតទេផ្លែថ្នោតណាកូនផ្លែថ្នោតទាំងមូលនឹងល្មិចគឺវាអញ្ចឹងហើយបាទពណ៌ថ្នោតនឹងគឺពណ៌ដែលផ្លែថ្នោតនឹងណាកូនចឹងបើកូនចង់ដឹងថ្នោតមិនស្អែកឡើងទិញថ្នោតមកមួយមកទៅផ្សារទិញកន្លែងប្លែកកោមានតែផ្លែថ្នោតចឹងទិញមកមើលទៅល្មិចនឹងហើយផ្លែថ្នោតនឹងនោះបាទថ្ងៃនេះទៅសើខ្លួនអីនេះមួយថ្ងៃវល់ល្ងិចហូបតែទឹកសុទ្ធគ្មានបានហូបស្អីណាជាតិម្សៅជាតិអង្ករជាតិសាច់ជាតិអីគេទៅប៉ុន្តែនិយាយរាប់រៀបណាហែហូតប៉ែលោតបាទអញ្ចឹងណាបាទហែហូតប៉ែលោតដែរនឹងគ្រូមហាជុំនឹងអញ្ចឹងឆ្នាំមមែលេខសំណាង500 957
លេខសំណាង957ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំមកម៉ែគឺពណ៌សបាទរាសីមត្យុមបាទឆ្នាំមកម៉ែរាសីមត្យុមលេខសំណាង957ពណ៌សំណាងពណ៌សបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមកម៉ែនៅថ្ងៃស្អែកនេះសូមលោកអ្នកបាទខមមិននៅលេខសំណាង957បាទហើយសៀវីដេអូលោកគ្រូដាក់លេខ957ស្អែកឡើងចង់មានលៀបមានជ័យពាក់អាវពណ៌សយកលៀបយកសំណាងហើយរាសីរបស់អស់លោកអ្នកគឺមត្យុមបាទកិច្ចការងារលក់ដូររកស៊ីបាទអាជីវកម្មលក់ចេញទិញចូលអីគឺល្អជោគជ័យចម្រើនរុងរឿងអត់មានស្អីទេឆ្នាំមកម៉ែនេះប៉ុន្តែស្អែកបាទស្អែកព្រួយចិត្តបន្តិចអីអ្នកកើតឆ្នាំមកម៉ែស្អែកព្រួយចិត្តរឿងអីរឿងមិនយល់ចិត្តគ្នារឿងមិនយល់ចិត្តបាទរឿងមិនយល់ចិត្តណាម៉ែមិនយល់ចិត្តគ្នាមិនយល់ចិត្តគ្នាមិនយល់ចិត្តអ្នកណាមិនយល់ចិត្តប្តីមិនយល់ចិត្តប្រពន្ធមិនយល់ចិត្តកូនមិនយល់ចិត្តអ្នកធ្វើការមិនយល់ចិត្តម៉ែឪបងប្អូនអ្នកនៅជុំវិញខ្លួនអញ្ចឹងឆ្នាំម៉ែស្អែកហ្នឹងខំប្រឹងធ្វើល្អសាងល្អយ៉ាងណាក៏ដោយមានគេទាស់មានគេតែងមានគេច្នៃមានគេនិន្ទាឈ្នាននេះចឹងលោកអ្នកកើតឆ្នាំមកម៉ែស្អែកកុំខ្វល់ណាទាស់ណាតេណានិន្ទាណាឈ្នាននេះឈ្នាននេះតាវាទៅទាស់តាវាទៅយើងកុំខ្វល់ណាបាទតែមិនខ្វល់អានឹងលេងអីប៉ុន្តែបើខ្វល់អានឹងកើតទុកចឹងកុំខ្វល់ណាអ្នកកើតឆ្នាំមកម៉ែគិតទៅពីការងាររស់គិតទៅពីការងារលក់ដូរណាថាអីថាទៅយើងកុំខ្វល់យើងកុំភ័យយើងកុំព្រួយណាបើកាលណាយើងព្រួយកាលណាយើងភ័យយើងអត់ប្រយោជន៍ចឹងលោកអ្នកកើតឆ្នាំមកម៉ែស្អែកណារាសីមត្យុមអត់អីទេប៉ុន្តែគេថាលេខធ្វើអីក៏មិនត្រូវចិត្តខ្វះអ្នកយល់ចិត្តបាទសុកប្តីរររឿងសុកកូនរររឿងអញ្ចឹងយើងកុំខ្វល់ណាអ្នកណាអីថាទៅអ្នកនិយាយអីនិយាយទៅកុំគិតតែពីរឿងយើងអញ្ចឹងអរគុណណាជូនពរសុខសប្បាយបន្ទាប់មកទៀតលោកគ្រូទាយដល់ឆ្នាំវើករាសីរបស់អស់លោកអ្នកស្អែកក៏មត្យុមដែរបាទមត្យុមលេខសំណាងគឺលេខ342ពណ៌សំណាងសម្រាប់លោកអ្នកកើតឆ្នាំវើកពណ៌ប្រផេះបាទពណ៌ប្រផេះណាអ្នកកើតឆ្នាំវោករាសីមត្យុមលេខសំណាង342ពណ៌សំណាងពណ៌ប្រផេះអញ្ចឹងកូនចៅណាកើតឆ្នាំវោកសូមខមមិនលេខ342ស្អែកវីដេអូលោកគ្រូដាក់លេខ342ពណ៌សំណាងពណ៌ប្រផេះការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលអ្នកកើតឆ្នាំវោកគឺល្អជោគជ័យរីចម្រើនអត់មានបញ្ហាអីទេបាទប៉ុន្តែថ្ងៃស្អែកនឹងលោកអ្នកប្រយ័ត្នមត់ប្រយ័ត្នកោប្រយ័ត្នឈ្លោះគ្នាជាមួយសង្សារប្រយ័ត្នឈ្លោះគ្នាជាមួយប្តីប្រយ័ត្នឈ្លោះគ្នាជាមួយម៉ែប្រយ័ត្នឈ្លោះគ្នាជាមួយឪប្រយ័ត្នឈ្លោះគ្នាជាមួយកូនប្រយ័ត្នឈ្លោះគ្នាជាមួយមិត្តភ័ក្តិប្រយ័ត្នឈ្លោះគ្នាជាមួយម្នាក់ខ្លើបាទអញ្ចឹងលោកអ្នកកើតឆ្នាំវើកថ្ងៃស្អែករាសី342លេខសំណាងបាទលេខសំណាង342ពណ៌សំណាងពណ៌ប្រផេះរាសីមត្យុមថ្ងៃស្អែកនេះអត់មានភ័យអត់មានព្រួយទេភ័យតែម្យ៉ាងគត់ធ្វើចិត្តឲ្យសុបាយធ្វើចិត្តឲ្យត្រជាក់ប្រយ័ត្នឈ្លោះគ្នាប្រយ័ត្នឆ្លោះគ្នាឆ្លោះជាមួយប្រប្តីឆ្លោះជាមួយប្រពន្ធឆ្លោះជាមួយកូនឆ្លោះជាមួយម៉ែឆ្លោះជាមួយឪឆ្លោះជាមួយកំឆ្លោះជាមួយម៉ាឆ្លោះជាមួយចិត្តឆ្លោះជាមួយស៊ីមឆ្លោះជាមួយអប៉ែឆ្លោះជាមួយអាអឹមណាអញ្ចឹងប្រយ័ត្នឆ្លោះអ្នកណាក៏គុំឆ្លោះដែរឲ្យអ្នកនៅក្នុងផ្ទះស្អែកនឹងណាថាអីថាដើរចេញព្រលឹមឡើងមុជទឹកស្អាតទៅស៊ីកាទៀវជីកឡានដើរលេងជិះម៉ូតូដើរលេងគុំខ្វល់មួយអ្នកផ្ទះស្អែកនឹងហ៊ានទៅខ្វល់ច្រើនឆ្លោះច្រើនហើយណាបាទចឹងជូនពរឲ្យជោគជ័យជូនពរឲ្យរីកចម្រើនណាបាទអ្នកកើតឆ្នាំវោកបាទអ្នកកើតឆ្នាំវោកណាបាទចឹងឆ្នាំវោកមិញនេះ342លេខសំណាងមត្យុមស្អែកពាក់អាវពណ៌ប្រផេះបាទ
បន្ទាប់មកទៀតសូមទាញដល់ឆ្នាំរកាលោកអ្នកដែលកើតឆ្នាំរកាលេខសំណាងរបស់អស់លោកអ្នកដែលកើតឆ្នាំរកាបាទគឺលេខប្រមាណទៅលេខ184អ្នកកើតឆ្នាំរកាលេខសំណាង184រាសីស្អែកមធ្យមពណ៌សំណាងលោកអ្នកដែលកើតឆ្នាំរកាគឺពណ៌ទឹកក្រូចបាទចឹងលោកអ្នកដែលកើតឆ្នាំរកានៅថ្ងៃស្អែកនេះរាសីរបស់អស់លោកអ្នកមធ្យមបាទរាសីរបស់អស់លោកអ្នកមធ្យមពណ៌សំណាងពណ៌ទឹកក្រូចការងារលក់ដូររកស៊ីលុយហូរចូលធម្មតាលុយហូរចូលលក់ដាច់ធម្មតាប្តីប្រពន្ធស្រឡាញ់គ្នាធម្មតាអីធម្មតាប៉ុន្តែប្របាក់ម្យ៉ាងឆ្នាំរកាស្អែកមួម៉ៅក្តៅក្រហាយមួម៉ៅក្តៅក្រហាយច្រើនអ្នកកើតឆ្នាំរកានឹងមួម៉ៅក្តៅក្រហាយគិតច្រើនបាទចាស់រឿងមួម៉ៅនឹងគឺខ្លួនយើងទេអ្នកមួម៉ៅកុំបន្ទោសគ្រូមហាជុំអ្នកខ្លះខ្លួនឯងមួម៉ៅទេប៉ុន្តែមកបន្ទោសគ្រូមហាជុំមកពីគ្រូមហាជុំឯងទាយនឹងមកខ្ញុំមួម៉ៅទេព្រះអង្គឯងបើឯងទាយថាមួម៉ៅឯងកុំមួម៉ៅទៅអ្នកខ្លះចឹងគាត់មួម៉ៅខ្លួនគាត់ទេលេខគេប្រាប់ថាអ្នកឯងស្អែកឆ្នាំរកាត្រូវមួម៉ៅហើយដល់ពេលគ្រូទាយថាមួម៉ៅដល់ខ្លួនឯងអត់ចេះទប់អារម្មណ៍វាមួម៉ៅមែនថាមកពីលោកគ្រូអ្នកទាយមែនទេណាខ្ញុំទាយជារួមមិនមែនទាយសំដៅលើបុគ្គលណាទេចឹងបងប្អូនណាក៏ដោយរកាក៏ដោយចោក៏ដោយកុលក៏ដោយវើក៏ដោយបើខ្ញុំទាយថាមួម៉ៅអានឹងធ្វើម៉េចឲ្យឈ្នះខ្ញុំទៅកុំមួម៉ៅហើយបើអត់ខ្លួនឯងអត់មួម៉ៅសบายចិត្តទាំងថាគ្រូមហាជុំទាយគ្មានត្រូវទេថាអញមួម៉ៅអញឃើញមិនមួម៉ៅផងប៉ុន្តែដល់ពេលដែលខ្លួនឯងមួម៉ៅថាមកពីលោកគ្រូអ្នកទាយទៀតខុសលោគ្រូមហាជុំនឹងតែមិនត្រូវមិនខុសអីទេតែឥឡូវតទៀតណាចឹងអ្នកកើតឆ្នាំរកាស្អែកហាមដាច់ខាតកុំមួម៉ៅកុំក្តៅក្ហាយបាទបើរោមួម៉ៅរកក្តៅក្ហាយចូលដេកមើលតុក្កតាច្រៀងចម្រៀងបាទហើយថ្ងៃមុនកូនអើយកូនឯងនិយាយឯងរឿងលេង Facebook ខ្ញុំមិនមែនអ្នកលេងទេខ្ញុំមិនសូវអ្នកប្រកែលេង Facebook អីប្រមាណនេះស្រាប់តែលេងទៅវាចំអាភេកហ្នឹងគេលក់ស្រោមអនាម័យភេកហ្នឹងគេលក់ស្រោមអនាម័យប្រហោះលក់ស្រោមអនាម័យនិយាយរឿងពិតតើកូនចៅណាបាត់មហានគរអើកូនបាត់មហានគរភេកហ្នឹងវាលក់ស្រោមអនាម័យដល់ពេលដែលវាលក់អាស្រោមអនាម័យទៅអាស្អីស្អីតប្រេះតប្រាស់ហ្នឹងទៅឯងហ្នឹងវាអោសទៅវាច្រឡំវាធ្លាប់តែឡាយយើងចេះអោសចោលខ្ញុំគ្មានអោសទៅកូនចៅណាប្រហោះហើយប្រហោះទៅមិនចេះ like រុញឡើងលើទៅរុញទៅវា like ចំអាគេលក់ស្រោមអនាម័យដល់គ្មានទៅមួយថ្ងៃហ្នឹង Facebook អីលោតតែអាស្រោមអនាម័យហ្នឹង like តែមួយទៅវាលោតមកជប៉ុនអាប្រាំងអាថៃអាកាណាដាអឺរ៉ុបមិនថាចប់ហើយដល់ពេលអញ្ចឹងភ័យសួរកូនសិស្សកូនណាកូន Facebook អើមិនហ្នឹងហែកមើលអញលោតតែស្រោមអនាម័យមករហូតវោអាណាប្លុក account អញទេអីសួរវាអញ្ចឹងវាថាអត់ទេអើអា Facebook តែអញ្ចឹងណាអើតែអើច្រឡំ like like អាណាហើយគឺវាលោតតែហ្នឹងមកច្រឡំកូនអើយឯងច្រឡំអាពួកគេលក់អាស្អីគេរំអិលអីអីស្រោមអនាម័យហ្នឹងឯងខំចុច like របស់គេបឹបទៅមានណាមួយថ្ងៃលោតតែអាហ្នឹងមកយោចង់ខ្លាចកូនឲ្យកូនយើងអ្នករក្សាសិលហើយតាឥឡូវបាននិយាយលេងប៉ុណ្ណឹងណាកូនណាបាទកុំចុចផ្ដេសផ្ដាស់ណាកូនណាច្រឡំទៅចុច like វាលោតមកទាំងអស់ហ្នឹងវាថាយើង interest ហ่ะថាយើងចាប់អារម្មណ៍វាលោតមករហូត Facebook វាឆ្លាតទៅលោតអីវាមកហ្នឹងតាឥឡូវហ្នឹងសុំបញ្ចប់ត្រឹមប៉ុណ្ណឹងយើងចូលដល់ឆ្នាំចបាទឆ្នាំចណាថ្ងៃនេះអត់បាយទេណាប៉ុន្តែនិយាយពីថា live មើលបានប្រមាណម៉ោងហើយគ្រូមហាជុំជំរំចិត្តបាទអូបានចិត្ត2ម៉ោងដែរតើបាទតើឥឡូវនេះយើងដល់ឆ្នាំចឆ្នាំចរាសីរបស់អស់លោកអ្នកឡើងខ្ពស់ចខ្ពស់ហ่ะចបាទច
ចរាសីឡើងខ្ពស់ត្រដែតរាសីឡើងខ្ពស់ត្រដែតលេខសំណាង486លោកអ្នកដែលកើតឆ្នាំចសូមខមមិនលេខ486រាសីឡើងខ្ពស់ត្រដែតហើយឆ្នាំចពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំចពណ៌ស្លែស្អែកពាក្យឲ្យពណ៌ស្លែណាហើយបំស្គាល់ពណ៌ស្លែទេខ្ញុំយកឲ្យមើលបាទខ្ញុំយកឲ្យមើលអ្នកស្លែនេះអ្នកពណ៌ស្លែកហៅពណ៌ហ្នឹងឯងបាទអញ្ចឹងអ្នកកើតឆ្នាំចពណ៌ស្លែមើលពណ៌ហ្នឹងទៅអ្នកពណ៌ស្លែចាំស្អែកយកទិញពណ៌កដាស់ពណ៌ឲ្យបានគ្រប់ពណ៌ដើម្បីដាក់ទុកគ្រាន់ឲ្យកូនចៅសិស្សគុណគេមើលគេលោកគេស្គាល់អញ្ចឹងលោកអ្នកកើតឆ្នាំចរាសីឡើងខ្ពស់ត្រដែតលេខសំណាង486ពណ៌សំណាងពណ៌ស្លែកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលស្អែកហ្នឹងគឺហេងទាំងអស់អត់មានស្អីទេលុយក៏ចូលចិត្តក៏សบายដុល្លារក៏ចូលមានប្រាក់ក៏ចូលធ្វើអីក៏ជោគជ័យដែរណាវងភ្លេងមង្គលកូនខ្មែរជូនពរកូនណាកូនវងភ្លេងហ្នឹងកូនឯងភ្លេងប្របីណីឬមួយភ្លេងអាហ្វែរភ្លេងអូខេកូនប៉ុន្តែភ្លេងអីភ្លេងទៅឲ្យជូនពរឲ្យកូនមានលៀបមានជ័យមានលុយហូរចូលគ្រប់រឿងគ្រប់យ៉ាងទាំងអស់ណាកូនណាសូមជូនពរឲ្យកូនមានលៀបមានជ័យកូនវងភ្លេងមង្គលនឹងកូនឯនៅមកពីខាងណាវិញនឹងកូននឹងបាទអញ្ចឹងជូនពរឲ្យកូនជោគជ័យណាបាទឆ្នាំចអញ្ចឹងលេខសំណាង486រាសីឡើងខ្ពស់ត្រដែតពណ៌សំណាងពណ៌ស្លែធ្វើអីក៏ជោគជ័យដែរថ្ងៃស្អែកនឹងជូនពរឲ្យរីកចម្រើនជូនពរឲ្យសំណាងល្អជូនពរឲ្យជោគជ័យជូនពរឲ្យល្អឲ្យរីកចម្រើនបាទម្ដងទៀតចូលដល់ឆ្នាំកុលបាទគឺរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតដូចគ្នាលោកអ្នកដែលកើតឆ្នាំកុលណាបាទលោកអ្នកដែលកើតឆ្នាំកុលឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ598ឆ្នាំកុលលេខសំណាង598រាសីឡើងខ្ពស់បាទកុលណាបាទឡើងខ្ពស់ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលគឺពណ៌បាទពណ៌សំណាងលោកអ្នកដែលកើតនៅឆ្នាំកុលពណ៌អីទៅណោះចង់ពាក់អាវពណ៌អីប៉ុន្តែមិនមែនចេះអាវពាក់ស្រីតែចិត្តទេណាពណ៌គេបានកំណត់ឲ្យគុណចែកមកត្រឹមត្រូវណាមិនមែនចេះតែថាទេពណ៌សបកមខុតបងប្អូនស្គាល់ទេពណ៌មខុតណាបងប្អូនស្គាល់ទេពណ៌មខុតនោះបើមិនស្គាល់ទេស្អែកទៅសាទិញផ្លែមខុត1គីឡូមកមើលពណ៌ហ្នឹងដឹងហើយបាទអញ្ចឹងឆ្នាំកុលរាសីលោកអ្នកឡើងខ្ពស់ត្រដែតពណ៌សំណាង598លេខសំណាង598ពណ៌សំណាងពណ៌សបកមខុតការងារលក់ដូររកស៊ីលក់ចេញទិញចូលគឺល្អណាស់ជោគជ័យរីកចម្រើនរកស៊ីមានបានត្រជាក់ត្រជុំលុយក៏ហូរចូលដុល្លារក៏ហូរចូលណាស្អែកនឹងអញ្ចឹងជូនពរឲ្យកូនចៅមានលាភមានជ័យជូនពរឲ្យកូនចៅសុខសบายថ្ងៃស្អែកនេះគឺលុយហូរចូលដុល្លារហូរចូលលាភហូរចូលលោកអ្នកកើតឆ្នាំកុលនឹងអញ្ចឹងអ្នកណាកើតឆ្នាំកុលខ្លះសុខសบายណាបាទកូនវងភ្លេងមង្គលកូនខ្មែរនៅបាត់ដំបងបាទចាំលោកគ្រូទៅលេងបាត់ដំបងចាំណាត់កូនមកជួបអើនៅលោកតាដំបងដែរបាទតាដំបងក្រញូងបាទអញ្ចឹងតាកូនចៅណានៅរាត្រីនេះសុំប៉ុណ្្នឹងហើយខ្ញុំឡាយថ្ងៃនេះគឺជិត2ម៉ោងហើយខ្ញុំថាថ្ងៃនេះខ្ញុំឡាយតែ40មិនិតទេខ្ញុំនិយាយត្រង់ហ្មងប្រាប់កូនចៅខ្ញុំថាថ្ងៃនេះគ្រូមហាជុំឡាយតែ40មិនិតទេដោយសារការណាឡាយច្រើនវាហត់ដោយសារវាគ្មាន power នៅក្នុងខ្លួនប៉ុន្តែណាហើយនិយាយលឺទៀតថ្ងៃហ្នឹងណាឡើង40នាទីបាត់ទៅហើយបាទអញ្ចឹងអត់អីទេកូនចៅជូនពរឲ្យបានសុខចម្រើនជូនពរឲ្យបានសុខសบายធ្វើអីក៏កាក់កបធ្វើអីក៏រីកចម្រើនណាកាក់កបរកស៊ីមានបានត្រជាក់ត្រជុំសុខដុមរមនា
ជូនពរឲ្យបានចម្រើនជោគជ័យជូនពរឲ្យហេងហេងអញ្ចឹងលោកគ្រូមហាជុំនៅក្នុងរាត្រីនេះសូមអរគុណកូនចៅសូមគោរពលាហើយបើខ្ញុំកណាខ្ញុំគ្រូមហាជុំមានការនិយាយទៅប៉ះពាល់លើសលួសដោយប្រការណាមួយទៅដល់កូនចៅគឺសូមឲ្យកូនចៅទាំងអស់ជួយអនុគ្រោះដល់លោកគ្រូមហាជុំផងហើយបើសិនជាខ្ញុំមិនបានមើលរាសីឲ្យទេចាំស្អែកខ្ញុំឡាយខមមិនសួរខ្ញុំម្ដងទៀតអញ្ចឹងខ្ញុំជម្រាបលាណាភាសាខ្មែរថាជម្រាបលាភាសាអង់គ្លេសថា good bye see you tomorrow ណាអរគុណច្រើនអរគុណសុខសប្បាយណាសំណាងល្អកូនចៅរីកចម្រើនហេងហេង